ពហុកីឡាដ្ឋានជាតិមរតកតេជោស្ថិតក្នុងគម្រោងទទួលរៀបចំការប្រកួតអន្តរជាតិមុនស៊ីហ្គេម រដ្ឋនីយភ្នំពេញជាការពិតពហុកីឡាដ្ឋានជាតិមរតកតេជោដែលទើបស្ថាបនានឹងបើកសម្ពោធរួចរាល់គឺសម្រាប់ត្រៀមរៀបចំព្រឹត្តិការណ៍ប្រកួតស៊ីហ្គេមនៅឆ្នាំ2027ប៉ុណ្ណោះយ៉ាងណាក៏ដោយគ្រាន់តែរួចរាល់ភ្លាមស្រាប់តែកម្ពុជាប្រកាសទទួលធ្វើម្ចាស់ផ្ទះរៀបចំការប្រកួតបាល់ទាត់ជើងឯកតំបន់អាស៊ីអាគ្នេយ៍អាយុក្រោម28ឆ្នាំនៅឆ្នាំ2027ឬការប្រកួតសុសុគីខាប់2027ភ្លាមៗការរៀបចំប្រកួតនេះត្រូ
ក្រុមហ៊ុន OS3 World Marketing Cambodia សុខភាពឧត្តមភាពរីមវើមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះការ៉ាថោភ្យូបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នកទាំងដល់មួយហើយប្រហែលឆ្នាំចុងក្រោយនេះមានក្រុមជម្រើសជាតិអូស្ត្រាលីក៏តែងតែចូលរួមការប្រកួតប្រជែងផងដែរសរុបគឺចំនួន12ប្រទេស Normal you look net die ក្រុមហ៊ុន